បងទៅណាបងទៅសែងឆ្ងាយបងទៅដើម្បីរកប្រាក់មករៀបការជាមួយនឹងអូនកុំភ្លេចមើលចាំបងអូននឹងបងជួយឆ្មាគ្នាក៏ដូចជាយើងនឹងចិត្តគ្នាដែរបងទៅណា Will you please let me?